ចាសសូមគោរពនឹងជម្រាបសួរត្រូវតាស្នេហ៍ជនជាទីក្រុមនឹងជាទីមេត្រីសូមស្វាគមន៍កាន់ការជំជូនទៅព័ត៌មានកំសាន្តអីនេះរបស់ត្រូវទូ BTV ព្រមត្រូវតាស្នេហ៍ជនជាទីមេត្រីសម្រាប់ព័ត៌មានដំបូងដែលនឹងជម្រាបជូនទស្សនិកជននៅក្នុងថ្ងៃនេះតែម្ដងចាគឺតាក់ទងទៅនឹងស្ត្រីកម្ពុជារបស់យើងដំបូងគេដែលមានចំណាញលើ DJ តារាល្បីៗជាច្រើនដួងដែលមានចំណាញផ្សេងៗគ្នាគឺបានបង្ហាញវត្តមាននៅក្នុងកម្មវិធីប្រកាសជាផ្លូវការនៅ Brand នាឡិកា My iWatch ថ្មីនៅក្នុងចំណោមនោះ DJ Miley ដែលជាស្ត្រីដំបូងគេរបស់កម្ពុជាលើចំណាញ DJ នៅតែអាចរក្សាតំណែងជាទូតសុឆន្ទៈរបស់iWatch បន្ទាប់ពីការតស៊ូលើវិថីសិល្បៈអរិយាពេជ្រជាច្រើនឆ្នាំលើចំណាញជា DJ ស្ត្រី ព្រោះនេះគឺជាការងារដែលនាងស្រឡាញ់ចូលចិត្តដោយសារតែiWatch តែងតែនាំមកនៅអ្វីដែលថ្មីសាកសមជាមួយនឹងយុវវ័យត្រូវនឹងអាជីពរបស់ DJ ផ្ទាល់ដែលត្រូវការភាពលយទាន់សម័យចាអឺសម្រាប់ការបន្តជាប្រធានអ្នកស្រឡាញ់ទី២ទី៣នេះគឺខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តមែនតើបងចារំភើបព្រោះឯងនឹកស្មានថាគាត់បន្តការងារជាមួយខ្ញុំអញ្ចឹងណាបងហើយណាមួយក៏ខ្ញុំអាចហ៊ានអ្វីបានថ្មីៗពីខាង ឯស្វ័តគឺគាត់តែងតែមានគំនិតច្នៃប្រឌិតអាយឌីយ៉ាក្រេអេទីវជាច្រើននៅពេលដែលគាត់ធ្វើម៉ាកេធីងមួយៗឬក៏កម្មវិធីរបស់គាត់មួយៗហ្នឹងគឺតែងតែប្លែកប្លែកគ្នារហូតអញ្ចឹងហើយវាជាចំណុចមួយដែលខ្ញុំចូលចិត្តព្រោះខ្ញុំជាមនុស្សមួយដែលអត់ចេះធ្វើអ្វីច្រើនដែរច្រើនដែរបងហ្នឹងហើយជាមួយនឹងអាជីពជា DJ ស្ត្រីម៉ៃលីគឺបានបន្តថាតម្រុំនឹងមកដល់ថ្ងៃនេះកញ្ញាបានខិតខំប្រឹងប្រែងតស៊ូជំនះនៅផ្នែកគំនិតដែលថាមនុស្សស្រីគឺមិនអាចធ្វើការជា DJ បានទេ ជាការពិតណាស់ស្ត្រីក៏អាចធ្វើការដូចនឹងបរិបទដែរសំខាន់ថាតើការងារទាំងនោះមិនប៉ះពាល់ដល់ច្បាប់ទម្លាប់របស់សង្គមនិងមិនបង្កផលប៉ះពាល់ដល់អ្នកដទៃម៉ៃលីថែមទាំងជំរុញដល់ស្ត្រីគ្រប់រូបសូមដើរតាមផ្លូវក៏ដូចជាក្តីស្រមៃរបស់ខ្លួនកុំខ្វល់ចំពោះការយល់ឃើញរបស់អ្នកដទៃសំខាន់ធ្វើយ៉ាងណាត្រូវតែជំនះឧបសគ្គឲ្យបានស្គាល់គោលដៅខ្លួនឯងឲ្យច្បាស់ ម៉ៃលីក៏មានក្តីសង្ឃឹមនៅក្នុងការបង្កើតនៅសាលាបង្រៀនជំនាញ DJ ផងដែរប៉ុន្តែមិនមានឱកាសគ្រប់គ្រាន់ដែលបច្ចុប្បន្ននេះម៉ៃលីកំពុងតែថតនៅវីដេអូដាក់នៅក្នុងបណ្ដាញសង្គមដើម្បីចែករំលែកជំនាញនេះទៅកាន់យុវវ័យដែលស្រឡាញ់អាជីពជា DJ ផងដែរ ថ្មីថ្មីដែលគាត់ចង់រៀនផ្នែកDJហ្នឹងតាមពិតនៅកម្ពុជាយើងក៏គាត់មានសាលាបង្រៀនដែរតែមិនជាសាលារបស់ខ្ញុំទេព្រោះអីតាមពិតខ្ញុំធ្លាប់មានហ្វេនមានគេសួរថាខ្ញុំមានបើកសាលាបង្រៀនអត់ចង់រៀនពីខ្ញុំអញ្ចឹងតាមពិតខ្ញុំពិតជាចង់បើកសាលាបង្រៀនណាបងប៉ុន្តែខ្ញុំមានពេលដែលសារតែខ្លួនខ្ញុំខ្ញុំត្រូវហាត់យកតិចនិកតហាត់យកអ្វីដែរផ្លែកផ្លែកថ្មីទៀតសម្រាប់ខ្លួនខ្ញុំព្រោះខ្ញុំអា
bậc sáu phần ta nè cô tới nhóm đừng ai bậc chia sáu hai cô thôi chỉ YouTube channel mui chạy chung từ đó nè đừng ok để quạt trăng đăng pì ca chập đam hiển DJ hai sự nghiệp nè để quạt trăng chập đam hiển DJ nó cứ quạt thở tim mút quạt thở mới pay về liền mình tên hay vậy tức anh vậy thay chỉ thay vì ca của những thời ca tên một sân tên ôp co anh chẳng nghe là bong hay miền pay về liền chọn sự nghiệp ca snap play phong đài số mình chạy phong đài thá mai lý cứ chia DJ Stray khmai mùi rụp đại từ tụ bàn ca chập rầm giang khăng chấm bút tem qua sao nâng ca to su rồi bỏ niếng hai niếng có công phong tại vật hạt bằng thêm đồng bay châu rung bạc cút chấm niếng đi lên lời chạm trả chiết phong đài.